ជារៀងរាល់ចុងឆ្នាំយើងតែរកឃើញនូវម្ចាស់ចំណាត់ថ្នាក់ដែលសុទ្ធសឹងជាស្រីស្រស់ប្រស្អាតប្រចាំពិភពលោកដែលលទ្ធផលដែលទទួលបានការគាំទ្រនិងល្បីល្បាញជាងគេគឺលទ្ធផលបានមកពី TC Candler ដែលជាអ្នកស្រាវជ្រាវនិងបង្កើតតារាងបុគ្គលដែលមានសម្រស់ស្រស់ស្អាតជាងគេនៅលើលោកប្រចាំរៀងរាល់ឆ្នាំដូច្នេះនៅពេលនេះក៏ដល់ពេលដែលយើងត្រូវតែដឹងថាអ្នកណាគឺជាអ្នកគ្រងតំណែងនីមួយៗនៅក្នុងវីដេអូនេះ Everstarry សូមបង្ហាញជូននូវចំណាត់ថ្នាក់បុរសដែលមានសម្រស់ស្រស់សង្ហាជាងគេហើយយើងស្រង់យកតែអ្នកដែលស្ថិតនៅក្នុងតំបន់អាស៊ីអាគ្នេយ៍និងអាស៊ីបូព៌ាប៉ុណ្ណោះក្នុងចំណោមចំណាត់ថ្នាក់ទាំង100មុនចូលដល់ខ្លឹមសារវីដេអូទាំងស្រុងចង់ណែនាំអ្វីពិសេសមួយបើសិនជាអ្នកទាំងអស់គ្នាចង់មករបស់ cute cute ឬក៏ចង់ធ្វើខ្នើយបតោងសោឬតុក្កតា customize ដែលអាចដាក់រូបបានអាចចូលទៅកាន់ Facebook Page Oh My Gift ដូច្នេះបើសិនជាចង់ស្វែងរកកាដូ cute cute ដែលមានន័យសម្រាប់ខ្លួនឯងឬក៏ជូនមនុស្សជាទីស្រឡាញ់កុំភ្លេច Oh My Gift ណាលេខ99សុងវៃឡុងតារាសម្ដែងចិន98វ៉ារុនថាវ៉ាន់តារាសម្ដែងឥណ្ឌា92សាន់សមាជិកក្រុម Artist តារា K-pop កូរ៉េខាងត្បូង90 Gabriel Prince តារាចម្រៀងនិងសម្ដែងឥណ្ឌូនេស៊ី88 Dylan Wang តារាសម្ដែងចិន87 Taeyong សមាជិកក្រុម NCT តារា K-pop កូរ៉េខាងត្បូង85 Lucas Wong តារា rap ហុងកុង83 Felix សមាជិកក្រុម Stray Kids តារា K-pop កូរ៉េខាងត្បូង81 Hua Minghao តារាចម្រៀងនិងសម្ដែងចិន77ខុនហូសមាជិកក្រុម Cortis តារា K-pop កូរ៉េខាងត្បូង75ជូយុនសមាជិកក្រុម The Boys តារា K-pop កូរ៉េខាងត្បូង72ជូសាយ៉ាគិសមាជិកក្រុម Fantastic តារាចម្រៀងជប៉ុន70ប៊ុំឃ្យូសមាជិកក្រុម TXT តារា K-pop កូរ៉េខាងត្បូង68បាងឆាន់សមាជិកក្រុម Stray Kids តារា K-pop កូរ៉េខាងត្បូង64វ៉ាងមូឈីងសមាជិកក្រុម Boyhood តារាចម្រៀងចិន62 សូហៃអូតានីកីឡាករ Baseball ជនជាតិជប៉ុន60ជីមីនក្រុម BTS តារា K-pop កូរ៉េខាងត្បូង56ចាងហាវសមាជិកក្រុម Zero Base One តារា K-pop ជនជាតិចិន55មីនឃ្យូសមាជិកក្រុម Seventeen តារា K-pop កូរ៉េខាងត្បូង52វ៉ាងយូបូតារាចម្រៀងនិងសម្ដែងចិន50 Henry Lo តារាចម្រៀងហុងកុង46 Jack សមាជិកក្រុម Enhypen តារា K-pop កូរ៉េខាងត្បូង44 Won Bin សមាជិកក្រុម RIIZE តារា K-pop កូរ៉េខាងត្បូង42សៀវច័ន្ទតារាចម្រៀងនិងសម្ដែងចិន37ធានស៊ូនីងតារាសម្ដែងចិន35 Shutaro សមាជិកក្រុម RIIZE តារា K-pop ជនជាតិជប៉ុន33ឆាអិនវូសមាជិកក្រុម Astro តារា K-pop កូរ៉េខាងត្បូង32វ៉ាងស៊ីនយឺតារាសម្ដែងចិន30 Kyler សមាជិកក្រុម Horizon តារា K-pop ជនជាតិហ្វីលីពីន28 Zhou តារាចម្រៀងនិងសម្ដែងចិន26លៀងស៊ីយូសមាជិកក្រុម Boyhood តារាចម្រៀងចិន25 Anson Kong តារាចម្រៀងហុងកុង22ពេងតាខុនតារាម៉ូដែលភូមា20 Glenn Yong តារាចម្រៀងនិងសម្ដែងសង្ហបុរី18 Hyun Jin សមាជិកក្រុម Stray Kids តារា K-pop កូរ៉េខាងត្បូង16ជាងស៊ីនស៊ីសមាជិកក្រុម Boyhood តារា K-pop ជនជាតិម៉ាកាណេស14ចុងគុកក្រុម BTS តារា K-pop កូរ៉េខាងត្បូង12ខឹងតូតារាចម្រៀងហុងកុង10 Nicky សមាជិកក្រុម Enhypen តារា K-pop ជនជាតិជប៉ុន7 V សមាជិកក្រុម BTS តារា K-pop កូរ៉េខាងត្បូង5 Yu Menglong តារាសម្ដែងចិន3 Eden Seng តារាសម្ដែងសង្ហបុរីជាចុងក្រោយសូមអបអរសាទរម្ចាស់តំណែងកម្ពុជាបរមមុខសង្ហាជាងគេប្រចាំឆ្នាំ2025គឺចាងជឺហាន់តារាចម្រៀងនិងសម្ដែងចិនក្នុងចំណោមម្ចាស់ចំណាត់ថ្នាក់ទាំងនេះតើ idol របស់អ្នកជាប់លេខរៀងទីប៉ុន្មានកុំភ្លេច comment នៅខាងក្រោមណាដើម្បីទទួលបានមាតិកាថ្មីៗវីដេអូចម្រុះផ្សេងៗពីតារាចិននិងកូរ៉េលឿនមុនគេកុំភ្លេចចូល Subscribe Channel YouTube របស់ Everstarry ការគាំទ្ររបស់អ្នកពិតជាកម្លាំងចិត្តដ៏មានន័យបំផុតសម្រាប់យើងនៅក្នុងការបង្កើតមាតិកាថ្មីៗ។